Ford Mustang នេះគឺជាយើងហៅថាជា iconic product សម្រាប់ Ford បើយើងនិយាយជាភាសាខ្មែរសាមញ្ញថាប្រដាក់ផលិតផលប្រចាំតកូលណាគឺល្បីល្បាញយូរមកហើយ Ford Mustang ទំនើបបង្ហាញពីជីវិតគេហៅថាទាន់សម័យយើងថា new lifestyle ណាមែនតើគឺគ្រប់គ្នាគឺជាអតិថិជនរបស់យើងគ្រប់គ្នាជាអតិថិជនរបស់យើង Ford Mustang នេះសម្រាប់អ្នកគេហៅថាយុវវ័យឬក៏មនុស្សទាន់សម័យគឺជាផលិតផលដែលកំពុងពេញនិយមសម្រាប់ពួកគាត់ផងដែរមិនតែប៉ុណ្្នឹងទេមែនតើទៅយើងមនុស្សដែលមានវ័យគាត់ចំណាស់បន្តិចប៉ុន្តែគាត់ដិតតាមជាមួយនឹងអនុស្សាវរីយ៍ Ford Mustang ដែលធ្លាប់នាំមកស្រុកខ្មែរយើងកាលពីឆ្នាំ1960ជាងហើយឥឡូវនេះគឺជាលើកទី1ដែលយើងនាំផលិតផលនឹងមកវិញហើយខ្ញុំគិតថាអនុស្សាវរីយ៍ចាស់គឺរីម៉ាចគឺរំលឹកគាត់គឺចង់ឲ្យគាត់ប្រើប្រាស់ផលិតផលនឹងឡើងបានរៀបចំផែនការយើងគិតថាយ៉ាងតិចក៏យើងលក់បាន20ទៅ30គ្រឿងដែរក្នុងរយៈពេលឥឡូវដល់ដាច់ឆ្នាំ